ម្ដាយប្រទេសThank you.
បាទថ្ងៃនេះជាថ្ងៃលោយបតិតថ្ងៃដំបូងបាទអញ្ចឹងវត្តពេលប្រកងនេះគឺមានការផ្អោះគោក្នុងលោយបតិតតូចៗដែលមានដៃខ្ញុំបានថតនៅវីដេអូដែរបងប្អូនបាទហើយលោយបតិតនេះដែរគឺចាប់តាមនៅម៉ោង 7:00 នាទីកូននឹងលក់តែអត់លក់តែមួយម៉ាងកូនហ្នឹងហ៎20,000បាទ20,000ហ៎អាតូចអាតូច10,000អាធំ20,000រយយើងលក់10,000ហើយអាធំលក់20,000ហើយនេះសម្រាប់នេះអីគេសម្រាប់នេះដាក់អាធំអត់ដុតដែរគាត់ជាប់វាច្រើនណាស់នេះសម្រាប់ដុតពេលយើងបោះគោមហ្នឹងអាធំ20,000អាតូចមួយអាធំមួយហ្នឹងហាបុនចាំ5,000ដល់ឡើងដល់គាត់យើងចាំគ្រួសាររបស់ខ្ញុំហ្នឹងបានទិញគោមកតូច2អាតូចហ្នឹងគឺលក់តម្លៃ10,000ហើយមិនប្រហោះនៅចេញប្រាប់ភាសាថ្ងៃនេះយប់ថ្ងៃដំបូងនេះរបស់ពីកងនេះហើយ